ចា៎នាងខ្ញុំសូមគោរពជម្រាបសួរបងប្អូនបងប្អូនទាំងអស់គ្នាដែលនិយមតាមដានព័ត៌មានតាមគេហទំព័រ YouTube ចា៎ថ្ងៃនេះដែរនាងខ្ញុំមានព័ត៌មានថ្មីមួយដែលចង់ចែកជូនបងប្អូនបងប្អូនទាំងអស់គ្នាតាមដានសម្រាប់ក៏ដូចជាទស្សនាចា៎ព័ត៌មានមួយនេះគឺតកតងទៅនឹងបច្ចិគូឲ្យភ្ញាក់ផ្អើលបុរសម្នាក់នេះគឺបានថើបថ្ពាល់តារាល្បីៗនៅក្នុងស្រុកខ្មែរមិនតិចជាង30នាក់នោះទេកាលពីពេលប្រមាណម៉ោងកន្លងទៅនេះនៅលើបណ្ដាញសង្គមគឺមានរឿងដ៏គួរឲ្យចាប់អារម្មណ៍មួយនៅពេលដែលឃើញគណនី Facebook របស់តារាម៉ូដែលគឺលោក Alaska បានបង្ហោះរូបភាពជាច្រើនសន្លឹករបស់បុរសម្នាក់ដែលមានសំណាងបានថើបថ្ពាល់តារាល្បីៗនៅក្នុងស្រុកខ្មែរមិនតិចជាង30នាក់នោះទេមិនថាតែតារាប្រុសឬក៏តារាស្រីនោះទេនៅក្នុងនោះដែរបើផ្អែកតាមការបង្ហោះរូបភាពទាំងនោះគឺលោក Alaska បានបញ្ជាក់ជាមួយនឹង caption ថាបុរសម្នាក់នោះគឺបានអោបថើបយ៉ាងស្និទ្ធស្នាលជាមួយនឹងសិល្បករសិល្បករនីខ្មែរល្បីៗជាច្រើនដែលមានដូចជាលោកព្រាបសវណ្ណលោកខេមរៈស្រីមុនអ្នកនាងពេជ្រសុភាកញ្ញាយូរីកញ្ញារ៉ាប៊ីលោកកែវវាសនាលោកខេមនិងលោកនីរតនាជាដើមបើទោះបីជាណាក្តីទាំងនេះគឺពិតជារឿងដ៏គួរឲ្យភ្ញាក់ផ្អើលមែនទែនសម្រាប់មហាជនក៏ដូចជាអ្នកគាំទ្ររបស់តារាល្បីៗទាំងនោះព្រោះមិននឹកស្មានថាបុរសម្នាក់នេះគឺពិតជាមានសំណាងដល់ថ្នាក់តារាល្បីៗនៅក្នុងស្រុកជាច្រើនដួងព្រមឲ្យរូបគេអោបថើបតាមចិត្តដើម្បីថតរូបជាមួយគ្នាយ៉ាងស្និទ្ធស្នាលបែបនេះទេចាពុកម៉ែបងប្អូនទាំងអស់គ្នាចាសម្រាប់ព័ត៌មានមួយនេះគឺតកតងទៅនឹងចាហ្វេនម្នាក់គឺចារូបគេពិតជាមានសំណាងខ្លាំងមែនទែនដោយបានថតរូបអោបថើបជាមួយនឹងតារាល្បីៗជាច្រើនដួងប្រចាំប្រទេសកម្ពុជាយើងឃើញថាគ្រប់ប៉ុស្តិ៍ទាំងអស់ដែលចាហ្វេនអ្នកនេះបានថតជាមួយនឹង idol របស់គេគឺសុទ្ធសឹងតែថើបថ្ពាល់ទាំងអស់តែម្ដងចាដោយដែលពុកម៉ែបងប្អូនទាំងអស់គ្នាបានតាមដានទស្សនារូបភាពនេះហើយចាយើងឃើញថាពិតជាមានភាពស្និទ្ធស្នាលខ្លាំងមែនទែនតែម្ដងចាហើយសម្រាប់ព័ត៌មានមួយនេះក៏បានដល់ទីបញ្ចប់តែប៉ុណ្ណេះហើយនាងខ្ញុំសូមអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានតាមដានទស្សនាព័ត៌មាននេះចាហើយនាងខ្ញុំក៏សូមបង្ហាញអារម្មណ៍ពុកម៉ែបងប្អូនទាំងអស់គ្នាទៅតាមដានទស្សនាព័ត៌មានទី2ដែលជាព័ត៌មានបន្តវិញម្ដងជាសូមស្វាគមន៍មកកាន់ព័ត៌មានទី2ជាបន្តទៀតចាសម្រាប់ព័ត៌មានទី2នេះវិញគឺតកតងទៅនឹងលោកខីសុខុនចូលរោងការថ្ងៃនេះជាមួយនឹងកូនក្រមុំអ្នកអង្គតសោមតារាចម្រៀងប្រចាំផលិតកម្មរស្មីហងមាសគឺលោកខីសុខុនដែលល្បីបាត់ធ្វើម៉េចយើងក្របានសម្រាប់ចិត្តដឹកដៃកម្ពុជាស្នេហ៍ដែលជាកូនក្រមុំអ្នកខេត្តតកែវគឺកញ្ញាខុនម៉ាឡៃចូលរោងការនៅថ្ងៃទី10ខែឧសភាឆ្នាំ2019នេះហើយដែលកម្មវិធីទាំងមូលគឺបានរៀបចំឡើងនៅផ្ទះខាងស្រីគឺនៅខាងលិចផ្សារអង្គតសោមខេត្តតកែវផ្លូវជាតិលេខ3នៅក្នុងជំនួបតាមទូរស័ព្ទកាលពីព្រឹកថ្ងៃទី10ខែឧសភាលោកខីសុខុនបានឲ្យដឹងថាលោកនិងភរិយាគឺបានស្រឡាញ់គ្នា5ឆ្នាំហើយនឹងដោយសារតែពេលនេះឪពុកម្ដាយចាស់ចាស់ហើយរូបលោកផ្ទាល់គិតថាដល់ពេលវេលារៀបការទើបធ្វើពិធីមង្គលនៅពេលនេះតែម្ដងម្ចាស់បតធ្វើម៉េចយើងក្រគឺលោកខីសុខុនបានថ្លែងថាខ្ញុំនិងភរិយាគឺបានស្រឡាញ់គ្នា4 ទៅ5ឆ្នាំហើយខ្ញុំសម្រេចចិត្តរៀបការនៅពេលនេះព្រោះអីខ្ញុំ
វ័យចូល26ឆ្នាំទៅហើយចំណែកឯភរិយាខ្ញុំទើបតែ23ឆ្នាំទេអ្វីដែលពិសេសនោះគឺចាស់ចាស់ទាំងសងខាងគាត់ចង់ឲ្យពួកយើងរៀបការនៅពេលនេះព្រោះអីឪពុកម្ដាយខ្ញុំក៏ចាស់ចាស់ដែរអញ្ចឹងគឺមិនអាចពន្យាពេលបានតទៅទៀតនោះទេលោកខីសុខុនបានឲ្យដឹងទៀតថាភរិយារបស់លោកគឺមិនទាន់មានមុខរបរអ្វីទេហើយកន្លងមកគឺនាងចង់ចូលលេងសិល្បៈដែរប៉ុន្តែលោកប្រឆាំងតារាចម្រៀងសំឡេងក្រអួនក្រអៅគឺលោកខីសុខុនបានឲ្យដឹងទៀតថាលោកបានធ្វើពិធីជប់លៀងចា70តុកនិងហៅតារារួមអាជីព200នាក់ឲ្យចូលរួមផងដែរចាប៉ុន្តែចំពោះគម្រោងចេញទៅក្រេបចាន់ទឹកឃ្មុំនោះគឺនៅមិនទាន់កំណត់ទេដោយសារតែលោករវល់ច្រៀងតាមខុនសឺតក៏ប៉ុន្តែលោកនឹងយកកូនភ្លាមភ្លាមទៅតាមធម្មជាតិលោកខីសុខុនបានឲ្យដឹងទៀតថាកម្មវិធីជប់លៀងមង្គលការខ្ញុំរៀបចំ70តុកហើយខ្ញុំហៅតារារួមអាជីពខ្ទង់200នាក់ដែរនៅព្រឹកមិញនេះមកហែចំនួនខ្ញុំគឺបានខ្លះហើយរៀបការហើយខ្ញុំមិនទាន់មានគម្រោងនាំភរិយាទៅដើរលេងនៅទីណានោះទេព្រោះអីជាប់ច្រៀងកម្មវិធីគេដែរប៉ុន្តែពេលនេះខ្ញុំចង់បានកូនឆាប់ឆាប់ទៅតាមធម្មជាតិក្រោយពេលដែលមានភរិយាខ្ញុំគ្មានការបារម្ភខ្លាចបាត់បង់ទីផ្សារសិល្បៈទេព្រោះអីខ្ញុំគិតថាទស្សនិកជនគាំទ្រសំខាន់ទៅលើសមត្ថភាពរបស់យើងនោះទេលោកខីសុខុនអតីតបេក្ខភាពនៅក្នុងកម្មវិធី The Voice Cambodia រដូវកាលទី2ដែលឈានទៅដល់វគ្គផ្ដាច់ព្រ័ត្រតែមិនអាចយកឈ្នះពានពីលោកថៃថៃបានឡើយទោះបីជាណាតាមរយៈការមានទឹកដមសំឡេងក្រអួនក្រអៅលោកខីសុខុនបានចូលច្រៀងនៅហង្សមាសដោយងាយហើយទស្សនិកជននិយាយថាតារារូបនេះគឺមានទឹកដមសំឡេងល្អមិនជាន់នឹងតារាណាឡើយពិសេសគឺច្រៀងនៅក្នុងបទធ្វើម៉េចយើងក្រនឹងតែម្ដងចាពុកម៉ែបងប្អូនទាំងអស់គ្នាចាសម្រាប់ព័ត៌មានទី2នេះវិញគឺតកតងទៅនឹងចាតារាចម្រៀងប្រុសប្រចាំផលិតកម្មរស្មីហងមាសគឺលោកខីសុខុនចាការពីព្រឹកមិញនេះគឺចារូបលោកបានដឹកដៃភរិយារូបស្រស់របស់លោកចូលរោងការហើយដែលភរិយារបស់លោកគឺជាកូនក្រមុំអ្នកខែតកែវចាគឺពិតជាស្រស់ស្អាតខ្លាំងមែនទែនចា៎ហើយសម្រាប់ព័ត៌មានមួយនេះក៏បានដល់ទីបញ្ចប់តែប៉ុណ្ណេះហើយនាងខ្ញុំសូមអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានតាមដានទស្សនាព័ត៌មានដែលចេញពី Channel របស់នាងខ្ញុំចា៎ហើយនាងខ្ញុំក៏សូមនាំអរំពុកម៉ែបងប្អូនទាំងអស់គ្នាទៅតាមដានទស្សនាព័ត៌មានទី3ដែលជាព័ត៌មានបញ្ចប់វិញម្ដងចា៎សូមស្វាគមន៍មកកាន់ព័ត៌មានទី3ដែលជាព័ត៌មានបញ្ចប់ចា៎សម្រាប់ព័ត៌មានទី3នេះវិញគឺតកតងទៅនឹងរូបភាពជាច្រើនសន្លឹកពីកូនស្រីតារាកំប្លែងស្រីលៀបគឺពិតជាស្រស់ស្អាតនិងទាក់ទាញមិនចាញ់តារាប្រទេសជិតខាងកាន់តែធំកូនស្រីរបស់ស្រីលៀបគឺកាន់តែមានរូបសម្រស់ស្រស់ស្អាតបែបធម្មជាតិជាពិសេសគឺទម្រង់មុខរបស់នាងគឺមើលទៅពិតជាលេចធ្លោនិងទាក់ទាញយ៉ាងខ្លាំងតាមរយៈរូបភាពទាំងនេះគឺមានការកោតសរសើរថាប្អូនស្រីទីទីគឺពិតជាស្រស់ស្អាតបែបធម្មជាតិមិនចាញ់តារាដែលនៅប្រទេសជិតខាងប៉ុន្មានឡើយចាតាមរយៈរូបថតជាច្រើនសន្លឹកនេះគេសង្កេតឃើញថាកូនស្រីតារាកំប្លែងស្រីលៀបគឺចាដែលមានឈ្មោះថាទីទីគឺពិតជាស្រស់ស្អាតគួរឲ្យស្រឡាញ់តែម្ដងដែលមហាជនគឺកាន់តែចាប់អារម្មណ៍ខ្លាំងចំពោះសម្រស់របស់ទីទីក្រោយពីនាងបានលេចមុខនៅក្នុងការសម្ដែងរឿងបែបកំប្លែង
និងរឿងភាករបស់ស្ថានីយ៍ទ្រទូហងមាសគឺរឿងកូនពស់កេងកងជាថ្មីថ្មីនេះទីទីក៏កំពុងតែលេចមុខនៅក្នុងការដើរម៉ូដសម្លៀកបំពាក់នានាផងដែរដែលមានការលើកឡើងថាទៅថ្ងៃក្រោយកូនស្រីរបស់តារាកំ plaign ស្រីលៀបអាចនឹងក្លាយទៅជាតារាល្បីព្រោះក្រៅពីមានសម្រស់ស្រស់ស្អាតហើយនាងក៏មានទេពកោសល្យសិល្បៈមិនចាញ់ម្ដាយរបស់នាងនោះទេចាក្រៅពីការងារសិល្បៈកូនស្រីរបស់តារាកំ plaign ស្រីលៀបគឺកំពុងតែបន្តការសិក្សានៅថ្នាក់ទី8នៅសាលាឯកជនមួយផងដែរជាដែរមហាជនទើបតែដឹងថាស្រីលៀបមានកូនស្រីច្បងពេញក្រមុំបែបនេះកាលពីមួយរយៈពេលមុនតែប៉ុណ្ណោះចាបងប្អូនបងប្អូនទាំងអស់គ្នាចាសម្រាប់ព័ត៌មានទី3ដែលជាព័ត៌មានបញ្ចប់នេះគឺតកតងទៅនឹងកូនស្រីរបស់តារាកំ plaign ស្រីលៀបចាយើងឃើញថាចាទើបតែមួយរយៈពេលចុងក្រោយនេះតែប៉ុណ្ណោះដែលគេដឹងថាតារាកំ plaign ស្រីលៀបគឺចាមានកូនស្រីច្បងចាធំពេញវ័យនិងមានរូបសម្រស់ចាគួរឲ្យស្រឡាញ់ខ្លាំងមែនទែនតែម្ដងចាបើនិយាយពីទម្រង់មកវិញគឺមិនចាញ់តារាប្រទេសជិតខាងនោះទេចា៎ហើយសម្រាប់ព័ត៌មាននេះក៏បានដល់ទីបញ្ចប់តែប៉ុណ្ណេះហើយនាងខ្ញុំសូមអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានតាមដានទស្សនាព័ត៌មានដែលចេញពី Channel របស់នាងខ្ញុំចា៎ហើយនាងខ្ញុំក៏សូមខន្តីអភ័យទោសផងដែរប្រសិនបើនាងខ្ញុំមានការអានក៏ដូចជាចា៎ថាអធិប្បាយនៅកន្លែងណាមួយមានកំហុសខុសឆ្គងដែលកើតឡើងដោយអចេតនានោះចា៎ក៏សូមពុកម៉ែបងប្អូនទាំងអស់គ្នាមេត្តាខន្តីអភ័យទោសដល់រូបនាងខ្ញុំផងចា៎ហើយសម្រាប់ពេលនេះដែរនាងខ្ញុំសូមអរគុណនិងសូមជម្រាបលា